អរគុណព្រះអង្គចំពោះអ្វីដែលទ្រង់បានប្រទានដល់កូនពេលនេះកូនសូមថ្វាយដង្វាយដល់ទ្រង់មិនថាដង្វាយដល់ភូតមួយដង្វាយស្ម័គ្រចិត្តបេសកកម្មឬដង្វាយផ្សេងផ្សេងទៀតសម្រាប់បម្រើក្នុងព័ន្ធកិច្ចទ្រង់សូមឲ្យកូនបានថ្វាយដង្វាយដោយអស់ពីចិត្តនិងមិននឹកស្ដាយព្រោះនៅពេលដែលកូនស្មោះត្រង់ក្នុងការថ្វាយនោះទ្រង់នឹងបំពេញដល់កូនឲ្យបានហូរហៀរមិនខ្វះខាតសោះឡើយកូនអធិដ្ឋាននៅក្នុងព្រះនាមព្រះអង្គម្ចាស់ព្រះយេស៊ូវគ្រីស្ទអាមែន។